ព័ត៌មានដំបូងរឿងដីខ្មែរថៃកាន់កាប់កើនដល់76ទីតាំងហើយបងប្អូនតាមពិតព័ត៌មាននេះខ្ញុំបានពីមន្ត្រីរបស់រដ្ឋាភិបាលក្រៅប្រទេស$23លោកអ៊ុំសំអានទេដែលលោកតែងតែរំលឹកឬក៏ផ្ដល់ព័ត៌មានឲ្យខ្ញុំរាល់ពេលតាក់ទងនឹងពេលដែលមានរឿងអីថ្មីតាក់ទងនឹងព្រំដែនព្រោះលោកកាន់កិច្ចការព្រំដែនខ្ញុំក៏មានភ័ព្វវាសនាដែរដែលបានមន្ត្រីខាងកិច្ចការព្រំដែនរបស់រដ្ឋាភិបាលក្រៅប្រទេសមួយរូបដែលឈឺឆ្អាលយកចិត្តទុកដាក់ហើយតែងតែផ្ដល់ដំណឹងឲ្យខ្ញុំបានដឹងទាន់ពេលវេលាតាក់ទងនឹងព័ត៌មានពីរឿងព្រំដែនព្រោះលោកឈឺចាប់នឹងរឿងបាត់ដីទៅប្រទេសថៃនឹងដែរក៏ប៉ុន្តែរឿងឈឺចាប់មកខ្ញុំឯងបងប្អូនងុំរឿងយើងអត់ដឹងបាត់អស់ប្រមាណកន្លែងទៅទៀតអារបស់ដែលគេយកហ្នឹងគឺរដ្ឋាភិបាលកម្ពុជាមិនកាត់មិនត្រាមិនធ្វើឲ្យយើងដឹងថាតើទីតាំងហ្នឹងនៅប្រមាណមានអស់ប្រមាណកន្លែងគឺគាត់មិនធ្វើដោយសារអីគឺគាត់មិនចង់ឲ្យប្រជាពលរដ្ឋហ្នឹងគឺរករឿងគាត់អំពីភាពអសមត្ថភាពក្នុងការមិនអាចការពារដែនអធិបតេយ្យរបស់ខ្លួនបានដូច្នេះរបស់អស់ពីឃ្លាំងក៏ដោយគឺអត់រាយការណ៍ប្រាប់ថាបាត់គេយកទៅសិនអញ្ចឹងទៅធ្វើឲ្យប្រជាពលរដ្ឋហ្នឹងចេះតែសង្ឃឹមហើយអត់ដឹងថាចំនួនបាត់ប្រមាណចុះបើបាត់ច្រើនក៏យើងគិតថារដ្ឋាភិបាលហ្នឹងកាន់តែរងការរិះគន់ច្រើនប៉ុន្តែបើថាទាហានថៃស្លាប់វិញស្លាប់ម្នាក់គឺយើងរាយការណ៍ថា1000នាក់នឹងទាហានគេស្លាប់ហ្នឹងគឺថាតែម្នាក់គឺស្មើនឹង1000នាក់បើ10នាក់គឺគេស្លាប់អស់10000នាក់អីចឹងយន្តហោះគេក៏អញ្ចឹងដែរបើអត់ធ្លាក់សោះហ្នឹងគឺយើងថាបាញ់ធ្លាក់អស់ឥឡូវអស់ពេញធ្លាក់អស់ពីមេឃអីចឹងតែយន្តហោះទម្លាក់កាន់លើក្បែរស្លាប់រាល់ថ្ងៃតែយើងនឹងនិយាយពីធ្លាក់យន្តហោះពេញព្រៃស្លាប់ទាហានថៃពេញព្រៃគឺយើងផ្សាយបំពុលអញ្ចឹងយើងបកកាយទៅវិញរឿងខ្មែរយើងខ្ញុំមិននិយាយរដ្ឋាភិបាលនិយាយសកម្មជនខុសសនិករបស់រដ្ឋាភិបាលដែលធ្វើឲ្យព័ត៌មានខ្លួនឯងនឹងវាទៅជាសាបដោយព័ត៌មានវិទ្យុខ្មែរក្រហមអញ្ចឹងបងប្អូនដែលស្ដាប់វិទ្យុខ្មែរក្រហមទេវិទ្យុខ្មែរក្រហមកាលខ្ញុំនៅឆ្នាំប្រហែលជា8ជាងហ្នឹងស្ដាប់មានតែវិទ្យុខ្មែរក្រហមហ្នឹងស្ដាប់ឮក្រៅពីហ្នឹងស្ដាប់មិនឮទេក្នុងខេត្តខ្ញុំនៅខេត្តកពតហ្នឹងឮអាខ្មាំងយួនគឺថាយើងចូលវាយដល់អាខ្មាំងយួនបានកំតិចភូមិអាខ្មាំងយួនដុតគោក្របីអាខ្មាំងយួនងាប់អស់ប្រហែលជា500ក្បាលចាប់អាខ្មាំងយួនបានរាប់សិបនាក់ហើយភូមិហ្នឹងក្របីមាន70ហ្នឹងមាន70នឹមហ្នឹងទៅនិយាយពីសម្លាប់ហើយនឹងចាប់នឹងរាប់រយក្បាលអញ្ចឹងហើយចឹងរាល់ថ្ងៃនិយាយថ្ងៃណាក៏អាខ្មាំងយួនងាប់ពេញព្រៃដែរថ្ងៃណាក៏ងាប់ថ្ងៃណាក៏ចាប់បានដែរប៉ុន្តែអ្នកដែលចាប់បាននឹងថាគេងាប់ពេញព្រៃហ្នឹងគឺគ្នាមានតែម្នាក់ហើយពីរនាក់ហ្នឹងកាន់ក្បាលមីក្រូភ្លុកហើយនិយាយផ្សាយចោលអញ្ចឹងទៅដើម្បីអីស្អំចិត្តទាហានខ្មែរក្រហមឲ្យជឿជាក់ថាអាការតស៊ូរបស់ខ្លួនបានជោគជ័យហើយព្រោះអីពួកខ្មាំងយួនហ្នឹងគឺបាក់បបខ្លោបខ្លាចងាប់ពេញព្រៃអីចឹងដល់យូរទៅទាហានខ្មែរក្រហមកាន់តែអស់ស្បៀងទៅកាន់តែខ្សោយទៅអត់ដឹងអំពីកម្លាំងសត្រូវបងប្អូនអត់ដឹងកម្លាំងសត្រូវព្រោះយើងអត់ដែលផ្សាយពិតពីកម្លាំងសត្រូវយើងផ្សាយបោករហូតធ្វើឲ្យទាហានចេះតែក្លាហានឃ្លាវខ្លាមោះមុតអត់បានត្រៀមខ្លួនព្រោះគិតថាយើងឈ្នះហើយហ្នឹងចាប់គេអស់ហើយនឹងទាហានគេងាប់អស់ហើយហ្នឹងខ្មាំងចាប់អស់ហើយហ្នឹងដូច្នេះយើងបាយយើងរាំសបាយការ៉ាអូខេអីចឹងទៅមិនបាច់រៀនសូត្រអីដល់ពេលមានការអីនៅសល់គ្នាតែ2 3នាក់គេមកប៉ាត់ចាប់យកអស់លីងអាហ្នឹងចឹងបាទឥឡូវខ្ញុំសូមអានទៅដោយសារតែនេះគឺជាទឹកដីរបស់កម្ពុជាយើងហើយបងប្អូនខ្មែរមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការចងចាំថាដីនេះគឺជាដីរបស់ខ្មែរក៏ប៉ុន្តែស្ថិតក្រោមការគ្រប់គ្រងរបស់ថៃឡើងដល់76ទីតាំងហើយបងប្អូនពូកៅមុន73ប្រហែលជាមួយខែមុនពូកៅរហូតព្រោះថៃឈ្លានពានរាល់ថ្ងៃទីតាំងដែលខ្ញុំនឹងរៀបរាប់នេះគឺមានដូចតទៅទី1ប្រាសាទតាមន់តូចទី2ប្រាសាទតាមន់ធំ3ប្រាសាទតាក្របី4ប្រាសាទខ្នាត5តំបន់មុំ3 6តំបន់កញ្ចក់សេះសំទោសច្រកអានសេះ7ភ្នំ333 8ភ្នំ469មុំ3 9ភូមិជោគជ័យ10ភូមិព្រៃច័ន្ទ11តំបន់ជាន់តែ12ភ្នំទ្រប13តំបន់ថ្មដា14តំបន់អូស្មាច់15ភ្នំប៉ោយ16ភ្នំ417ភ្នំបស័យចាំក្រុង18តំបន់ច1 19តំបន់ថ្មដូន20ភ្នំរ៉ែ21ភ្នំកញ្កក់22ភ្នំ350 23ភ្នំ225 24ភ្នំ555ភ្នំ526ភ្នំ323 27ភ្នំ677 ផ្លូវភូមិបំបែកបឹងតកួន29ភូមិបទីមានរិទ្ធបឹងតកួនដែរ30តំបន់អូខ្លាឃ្មុំ31តំបន់ប្រាសាទដូនតុន32ភូមិសាមគ្គីបឹងតកួន33ភ្នំអូកាស្នេហ៍44តំបន់បោះស្បូវ35តំបន់ដើមត្រាំង34តំបន់បោះស្បូវ35តំបន់ដើមត្រាំង46ភ្នំតថង47តំបន់ក48តំបន់តថា39តំបន់ជុំអង្គុញ40តំបន់អូទី2តំបន់អូស្មាច់40មួយផ្ទះតមុកជាន់តែ42តំបន់អូភ្លុកដំរីផ្ទះ3ខ្នង43កំពូលភ្នំតសឹម44កំពូលភ្នំចាក់ច្រែង45តំបន់ថ្ម3ដុំកំពូលភ្នំដែរ46តំបន់កអណ្ដាវ47ដំណាក់ស្ដេចភ្នំតតុំ48ភ្នំពលានសតុំ49តំបន់ចូលគ្រោះ50ច្រកលោកយាយលៀប51ភូមិតាពាំងសំរោងនៅឯបឹងតកួនដែរ52ភាគខាងជើងនៃវត្តកែវសិក្ខាគិរីស្វារៈ53តំបន់គម្រៀងតំបន់ចន្លោះបកគោលេខ52និង54តំបន់ស្អែមតំបន់ក្បែរប្រាសាទព្រះវិហារ55តំបន់ជិតបង្គោលព្រំដែនលេខ2នៅលងវែង56ដើមតត្រាវ57តំបន់ក្បែរច្រកជុកកគី58តំបន់ជុកដើមខ្នោ59តំបន់អសរអុយឬក៏តំបន់កញ្ចក់សេះ60ភ្នំ424តំបន់ជាំសង្ងាំ61ភ្នំ53តំបន់ភ្នំព្រឹក62តំបន់បារាំងធ្លាក់63ភ្នំបាក់ក្បែរប្រាសាទខ្នា64ភ្នំ745មុំ3គឺ65បង្គោលព្រំដែនលេខ55 66បឹងរាំងតំបន់ចន្លោះបង្គោលលេខ55ដល់លេខ59និង67បរយ៉ាខាតំបន់ចន្លោះបង្គោលលេខ59ដល់66 68តំបន់បង្គោលព្រំដែនលេខ26ខុំ7 69លាអាង87 70ប៉ោយ12 71តំបន់ជប់រុន72តំបន់បង្គោលព្រំដែនលេខ14 73បង្គោលព្រំដែនលេខ22នៅឯថ្មបូននេះគឺកាលពីខែមុនតមកទៀតគឺ74តំបន់អូរស័យនៅពោធិ៍សាត់75តំបន់តតុំចន្លោះបង្គោលលេខ8និងលេខ9និង76តំបន់ចន្លោះបង្គោលលេខ19
ដល់20គឺជប់ដើមខ្នោបាទនេះគឺជាដែនដីដែលថៃកំពុងគ្រប់គ្រងលើដីខ្មែរដែលមានទំហំកើនឡើងដល់ទៅ365គីឡូម៉ែត្រក្រឡាបាទនេះគឺជារឿងគ្រោតគ្រាតណាស់ហើយរដ្ឋាភិបាលនៅតែមិនបានគូសវាសដាក់និយមការនៃទីតាំងទាំងនេះទេក៏ប៉ុន្តែយើងមិនបាច់ឆ្ងល់ទេរដ្ឋាភិបាលគាត់កំពុងតែរវល់រឿងរើសដុំថ្មចោលឆ្កែដែរព្រោះមួយថ្ងៃគាត់វល់តែពីរឿងបណ្ឌិតនេះបណ្ឌិតនោះរឿងចៅទូករឿងនឹងបណ្ឌិតរឿងអីហ្នឹងគឺថាវល់ទល់ពធូដែរបាទហើយនឹងងើបមួយវាយមួយបាទឥឡូវនេះគឺបន្តទៅទៀតក្រៅពីដីខ្មែរដែលថៃគ្រប់គ្រងបាននេះគឺបើយើងនិយាយមកគឺមកដល់ម៉ោងនេះខួប1ឆ្នាំហើយបងប្អូននៃសង្គ្រាមដែលផ្ទុះឡើងរវាងថៃនិងខ្មែរយើងដឹងហើយសង្គ្រាមផ្ទុះកាលពីខែកក្កដាឆ្នាំ2025ឥឡូវខែកក្កដាឆ្នាំ2026មួយឆ្នាំគត់តើកម្ពុជាចំណេញអីខាតអីថៃចំណេញអីខាតអីខ្ញុំដកស្រង់ខ្លឹមសារពីការមួយឆ្នាំកន្លងផុតទៅនេះគឺដោយសារតែមានអ្នកកាសែតខ្មែរនិងថៃគាត់ជជែកគ្នាអ្នកកាសែតខ្មែរនិងថៃគាត់ជជែកគ្នានេះខ្ញុំដកស្រង់ពីសារព័ត៌មានរបស់ថៃខៅសុតជាភាសាអង់គ្លេសតែមាននិពន្ធនាយកនៃសារព័ត៌មាននេះដែលលោកមានតំណែងតំណងជាមួយនឹងអ្នកសារព័ត៌មានខ្មែរម្នាក់នៅ Cambodia Nest ដែលគាត់ជជែកគ្នាហើយគាត់បានទទួលការឆ្លើយឆ្លងសារគ្នាហ្នឹងគាត់សូមអនុញ្ញាតពីអ្នកកាសែតខ្មែរហ្នឹងថាសូមបង្ហោះលើគេហទំព័ររបស់សារព័ត៌មានថៃនៅខៅសុតហ្នឹងក៏គាត់ថាបានទទួលការអនុញ្ញាតគាត់ក៏បង្ហោះទៅតាមពិតខ្លឹមសារជជែកគ្នានេះគឺជារបៀបជជែកជាបញ្ញវន្តដែលគួរឲ្យយកមកផ្សព្វផ្សាយប្រាប់បងប្អូនទាំងអស់ដែរថាទាំងបញ្ញវន្តថៃទាំងបញ្ញវន្តខ្មែរក៏សុទ្ធតែមានសមានចិត្តយល់ដូចគ្នាថាបញ្ហាព្រំដែនថៃខ្មែរនេះអត់មានអ្នកចំណេញទេគឺខាតទាំងអស់គ្នាហេតុអីបានជាគាត់ប្រើពាក្យថាខាតនេះគឺដោយសារតែមួយឆ្នាំមកហើយបើតាមអ្វីដែលយើងកាត់ឡើងសួរថាតើភាគីទាំងពីរខាតអីចំណេញអីចេះទៅគឺសួរចំណេញអីអត់មានចំណេញទី1គឺព្រំដែនបាត់ទំនិញចិញ្ចូលឆ្លងព្រំដែនទាំងពីរតំណែងពាណិជ្ជកម្មត្រូវបានកាត់បន្ថយយ៉ាងច្រើនមែនទែនគឺអាចដល់ទៅ 40% 50% ហើយដឹងព្រោះអីថៃនាំទំនិញមកកម្ពុជាបានតែតាមផ្លូវទឹកនិងផ្លូវអាកាសទេកម្ពុជាក៏នៅតែនាំទំនិញទៅថៃវិញដែរប៉ុន្តែមិនមែននាំតាមច្រកព្រំដែនគោកទេគឺអាចនាំទៅតាមអាកាសឬជើងទឹកឬក៏អាចទៅតាមផ្លូវឡាវអីចឹងទៅទំហំពាណិជ្ជកម្មនេះធ្លាក់ចុះប្រហែលជា 40% នេះគឺដោយសារតែថៃមែនតើមិនធ្វើពាណិជ្ជកម្មផលិតផលខ្មែរទេតែខ្មែរធ្វើពាណិជ្ជកម្មផលិតផលបន្លែផ្លែឈើរបស់ថៃដែលជាការទប់ឲ្យនឹងសាំងប្រេងសាំងហើយក៏មានយុទ្ធនាការក្នុងការដែលហាមបិទការបញ្ចាំងខ្សែភាពយន្តថៃអីនៅលើកញ្ចក់ទូរទស្សន៍ខ្មែរអីឡាក់នឹងឡាក់ចឹងទៅហើយនៅកម្ពុជានេះក៏មានការតស៊ូមតិធ្វើពាណិជ្ជកម្មផលិតផលថៃអីបានយ៉ាងច្រើនទូទាំងប្រទេសដោយទាំងមេដឹកនាំខ្មែរហ្នឹងក៏ធ្វើពាណិជ្ជកម្មផលិតផលថៃយ៉ាងសស័កសស្រាំអីចឹងដែរហើយដល់ពេលយើងមានបញ្ហាគ្នាអញ្ចឹងគឺប្រជាពលរដ្ឋទាំងសងខាងក៏ឆ្លោះគ្នាបែបជាតិនិយមជ្រុលហ្នឹងគឺជេរបតិចគ្នាប្រមាថព្រះមហាក្សត្រថៃប្រមាថព្រះមហាក្សត្រខ្មែរប្រជាពលរដ្ឋមានការខឹងសម្បាគ្នាស្អប់ខ្ពើមគ្នាលាក់នឹងលាក់ពលករខ្មែរនៅប្រទេសថៃនឹងក៏រងការធ្វើទុកបុកម្នេញឥតស្រាកស្រានអញ្ចឹងទៅនៅក្នុងហ្នឹងចំនួនព្រំដែនហ្នឹងក៏កាន់តែអត់មានការផ្សះផ្សាដែរដោយសារតែជាតិនិយមជ្រុលខាងថៃក៏និយាយថានៅប្រទេសថៃនេះជាតិនិយមជ្រុលរបស់ថៃនេះគឺចាប់ផ្ដើមធ្វើឲ្យពុលរហូតដល់លែងដឹងទិសតំបន់អីដែរបញ្ញវន្តថៃក៏ជាតិនិយមជ្រុលអាចធ្លាក់ទឹកឲ្យអើតាមគ្នាអញ្ចឹងទៅបើតែថាមានកម្រិតនៃបញ្ញវន្តថៃដែលអាចនឹងជួយកែតម្រង់បានខ្លះក៏ប៉ុន្តែដោយសារជាតិនិយមជ្រុលជាទូទាំងប្រទេសតកតងនៅក្នុងរឿងព្រំប្រទល់ជាមួយខ្មែរក្នុងការចង់បានដីដែលថៃចិញ្ចឹមចិត្តចង់ដណ្ដើមយកនោះផងអញ្ចឹងធ្វើឲ្យពិបាកនឹងទប់អាទឹកបាក់ទំនុកនឹងណាស់ពោះជាតិនិយមជ្រុលគឺយកអាការស្អប់ខ្ពើមហើយនឹងវាយចន្ទ្រានឈ្លានពានដែនអធិបតេយ្យកម្ពុជាដើម្បីយកដែនដីនឹងយកមកគ្រប់គ្រងបង្ហាញអំពីអធិបុលយោធាថៃបង្ហាញអំពីអីអញ្ចឹងទៅហើយប្រជាពលរដ្ឋថៃដោយសារតែប្រវត្តិសាស្ត្រនៃប្រទេសទាំងពីរនេះគឺការបកស្រាយប្រវត្តិសាស្ត្រថៃដែលមែនតើទៅគឺដណ្ដើមដីខ្មែរដែលនិយាយទៅថៃអត់មានមរតកខ្លួនឯងច្រើនទេគឺលួចពីគេច្រើនពេកទាំងអក្សរសិល្ប៍ទាំងអក្សរសាស្ត្រទាំងវប្បធម៌ទាំងប្រពៃណីទំនៀមទម្លាប់ប្រាសាទដីធ្លីរបស់ខ្មែរហ្នឹងគឺចូលទៅក្នុងវប្បធម៌ប្រពៃណីអក្សរសាស្ត្រជាតិថៃហ្នឹងស្ទើរតែ 70% ទៅហើយដូច្នេះថៃដើម្បីមានមោទនភាពហើយបន្លប់ប្រវត្តិសាស្ត្រគឺកែប្រវត្តិសាស្ត្រឲ្យកូនថៃកន្លក់ខួរយល់ថាអ្វីដែលខ្លួនមានសពថ្ងៃជារបស់ខ្លួនហើយមានពេលណានោះគឺថាខ្មែរជាអ្នកចម្លងអ្វីដែលជាកម្មសិទ្ធិឬជារបស់ថៃដល់ចឹងអាជាតិនិយមជ្រុលយល់ខុសពីប្រវត្តិសាស្ត្រនេះហើយដែលធ្វើឲ្យក្មេងៗជនជាតិថៃមួយចំនួនហ្នឹងគឺនិយមជ្រុលលែងស្គាល់ទិសតំបន់អីហើយចាប់ផ្ដើមចេះតែស្របតាមគ្នាអញ្ចឹងទៅក៏ប៉ុន្តែកម្រិតបញ្ញវន្តថៃនៅមានអ្នកហ៊ានរិះគន់រដ្ឋាភិបាលបានច្រើនដែរដូចជាអ្នកកាសែតនេះអីកាសែតថៃដូចខៅសុតអីនេះរិះគន់រដ្ឋាភិបាលថៃនិងយោធាអត់ដែលសំចៃមាត់ដែរព្រោះគេមិនចាប់ដាក់គុកដូចនៅស្រុកខ្មែរទេហើយដល់ពេលនិយាយទៅគឺខាតច្រើនមែនតើគឺខាតត្រង់ថាប្រទេសពីរភូមិផងលបងជាមួយតែយើងទៅត្រូវគ្នាយ៉ាងម៉េចយើងរស់នៅជាមួយគ្នាយ៉ាងម៉េចគិតមើល5ឆ្នាំទៀតតើយើងនឹងអញ្ចឹងរហូតឬក៏យ៉ាងម៉េចអានេះគឺជាសំណួររបស់អ្នកកាសែតខាងកម្ពុជាក៏គាត់លើកឡើងអំពីបញ្ហាជាតិនិយមជ្រុលនេះដែលมันអាចទប់បានដែរដោយសារតែមែនតើទៅរឿងវាកើតឡើងមកហើយគឺវាមានការប្រេះឆាវាមានការបែកបាក់ហើយនៅក្នុងពេលហ្នឹងក៏មិនមានការដែលខិតទៅរកចិត្តគ្នាសោះដោយសារតែការដែល
ប្រជាជនឆ្លោះគ្នាតាមបែបប្រជាជនទៅថ្នាក់ដឹកនាំឆ្លោះគ្នាតាមបែបថ្នាក់ដឹកនាំអីចឹងទៅឬដងឡងសម្ដីដាក់គ្នាឬក៏ធ្វើអ្វីផ្សេងតាមគោលការណ៍នយោបាយដែលធ្វើឲ្យការខិតចូលគ្នានេះគឺអត់ហើយក្នុងពេលជាមួយគ្នានេះបើតាមការសង្កេតគឺយើងឃើញថៃសម័យក្នុងខោទៀតយើងអានេះជាការសង្កេតផ្ទាល់របស់ខ្ញុំក្រៅពីបញ្ញវន្តខ្មែរទាំងថៃនេះទេគឺថៃសម័យក្នុងខោបាត់ជប់បាញ់មានហើយគឺរុលចូលរហូតហើយនៅក្នុងពេលជាមួយគ្នាហ្នឹងកម្ពុជាគឺសុកចិត្តអត់ធ្មត់តវ៉ាតែមិនប្តឹងថៃបានចិត្តឆ្លៀនពៀនរហូតតតែពីតំបន់ប្រហែលជា28កន្លែងឥឡូវកើតឡើងដល់ទៅ73ទីតាំងទៅហើយតាំងពីក្រោយជប់បាញ់មកអត់ដឹងថាតើក្រោយជប់បាញ់ហ្នឹងមានប្រមាណទីតាំងបើយើងនិយាយឲ្យស្មោះត្រង់ណាដើម្បីឲ្យយុត្តិធម៌តាមប្រវត្តិនៃសាច់រឿងណាកម្ពុជាទទួលស្គាល់ថាដីថៃដែលថាអ្នកណានៅហ្នឹងដំបូងឡើយតែ14ទីតាំងទេបងប្អូននៅក្នុង4ខេត្តគឺនៅខេត្តបន្ទាយមានជ័យឧត្តរមានជ័យព្រះវិហារនិងពោធិ៍សាត់នេះគឺជាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកាលពីថ្ងៃទី3ខែមករាឆ្នាំ2026ដើមឆ្នាំហ្នឹងគាត់និយាយទទួលស្គាល់តែ4ខេត្តទេដែលថៃគ្រប់គ្រងដែនដីអធិបតេយ្យរបស់ខ្មែរដែលខ្មែរព្រមឲ្យគ្រប់គ្រងអ្នកណានៅហ្នឹងក៏ប៉ុន្តែឥឡូវបងប្អូន14មកដល់ឥឡូវមួយឆ្នាំចិត្តជាងកន្លះឆ្នាំគឺកើនពី14មកដល់76កន្លែងបងប្អូនសាកគិតមើលកើនឡើងដល់ទៅ63កន្លែង62កន្លែងទៀតហើយរដ្ឋាភិបាលអត់បានប្រាប់ថាអាកន្លែងថ្មីហ្នឹងសុទ្ធតែជាកន្លែងណាខ្លះគ្រាន់តែថាឈ្លានពានថែមខុសច្បាប់រឿងឈ្លានពានខុសច្បាប់ពីរឿងមានបទចរចាជប់បាញ់ហើយគឺយើងគូចប់ត្រឹមហ្នឹងមិនអញ្ចឹងប៉ុន្តែហេតុអីបានជាថៃនៅតែអាចបំពេញបានតែឥឡូវយើងនិយាយពីទុកបញ្ញវន្តខ្មែរបញ្ញវន្តថៃជជែកពីរឿងបានប្រយោជន៍អីនេះគឺពួកគាត់លើកទឹកចិត្តឲ្យកម្ពុជាខិតឲ្យចូលគ្នាបន្តិចនៅក្នុងការឲ្យចំណេញវិញដូចថាមានសម្បទានមានអីចរចាឬក៏ដោះស្រាយគ្នាដោយសន្តិវិធីអីអញ្ចឹងណាប៉ុន្តែមើលទៅខាងថៃហាក់បីដូចជាបិទទ្វារច្រើនជាងខាងខ្មែរអស់ហើយខាងខ្មែរលើកទង់ជ័យសឲ្យតាចង់ចរចាអបជើងថៃរហូតដែរដូច្នេះមើលទៅគឺខាងថៃទៅវិញទេដែលកិច្ចពីការដែលទទួលខុសត្រូវតាមបាត់ជប់បាញ់ដែលព្រមព្រៀងគ្នាសុកចិត្តបិទច្រកចរចាផ្លូវគោកអីចឹងដោយសារតែយកលេសថាកម្ពុជាប្តឹងរឿងព្រំដែនសមុទ្រហ្នឹងទៅអាជ្ញាកណ្ដាលអីចឹងទៅតែថៃជាអ្នកផ្ដើមអាហ្នឹងទាំងអស់ដូច្នេះល្បិចនេះគឺជាល្បិចរបស់ថៃដែរទេគាត់ថាកម្ពុជាយើងទុនកន្លែងមួយគឺទុនខ្សោយខ្លាំងមែនតើគឺនៅពេលដែលគេបិទគ្រប់ច្រកយើងនៅតែអង្វរគេដែលយើងមិនប្តឹងទៅតុលាការព្រំដែនអន្តរជាតិដើម្បីដោះស្រាយបញ្ហាយើងបិទទ្វារច្រកតុលាការអន្តរជាតិថ្ងៃនេះគឺអ្វីដែលគួរឲ្យកត់សម្គាល់គឺរដ្ឋមន្ត្រីក្រសួងការបរទេសថៃសំទោសរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនិងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាគឺលោកប្រាក់សិខុននិងលោកម៉ាកូរូវីយ៉ូជួបគ្នានៅទីក្រុងម៉ានីលប្រទេសហ្វីលីពីននៅក្នុងជំនួបអាស៊ានរដ្ឋមន្ត្រីការបរទេសអាស៊ានដែលគេជួបគ្នានៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីនហ្នឹងឆ្លៀតឱកាសហ្នឹងគឺលោកម៉ាកូរូវីយ៉ូរបស់អាមេរិកនិងលោកប្រាក់សិខុនរបស់កម្ពុជាជួបគ្នានិយាយអំពីរឿងបញ្ហាព្រំដែននឹងដែរអ្វីដែលជាសាររបស់ក្រសួងការបរទេសដែលចុះផ្សាយនៅគេហទំព័រក្រសួងការបរទេសដែលមានអ្នកនាំពាក្យក្រសួងការបរទេសហ្នឹងក៏ចេញមករំលឹកយ៉ាងអោររលឹកហ្នឹងគឺលោក Tommy Pickett ក៏បាននិយាយថាលោក Marco Rubio បានជួបជាមួយនឹងលោកប្រាក់សុខុននៅក្នុងជំនួបកំពូលអាស៊ានដែលរដ្ឋមន្ត្រីការបរទេសអាស៊ាននិងរដ្ឋមន្ត្រីការបរទេសពិភពលោកជួបគ្នាណាហើយបដិញ្ញារួមគ្នាទាំងលោកប្រាក់សុខុនទាំងរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកក្នុងការរក្សាស្មារតីនៃបទជប់បាញ់ថ្ងៃទី27ខែធ្នូឆ្នាំ2025អាមេរិកក៏ចូលរួមជាមួយកម្ពុជាថាត្រូវបន្តរួមគ្នារក្សាស្មារតីនៃបទជប់បាញ់តាមពិតអាមេរិកចង់បានណាស់អាស្មារតីនៃបទជប់បាញ់ហ្នឹងព្រោះអាមេរិកខ្លួនឯងទេជាអ្នកដែលជួយឲ្យមានបទជប់បាញ់ដល់ទៅ2លើកអញ្ចឹងក្នុងនេះគឺជាស្នាដៃរបស់អាមេរិកសុទ្ធសាធដែរហើយដើម្បីឲ្យមានបទជប់បាញ់ក៏ប៉ុន្តែនៅពេលដែលចុះហត្ថលេខាបទជប់បាញ់ហើយនៅពេលដែលលោក Marco Rubio ដែលជារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកសច្ចាថាគោរពតាមស្មារតីនឹងឲ្យបានទាំងអស់គ្នាតាមអ្វីដែលកម្ពុជាចង់បានតែអាមេរិកអត់បានដាក់ទណ្ឌកម្មថៃស្ខោលទោសថៃសូម្បីតែបន្តិចតកតងនឹងរឿងថៃឈ្លានពានដែនអធិបតេយ្យកម្ពុជាបន្តទៅទៀតឈ្លានពានពីមុនហ្នឹងអាមេរិកអត់មានរិះគន់ហើយអាមេរិកអត់ទាំងដែលនិយាយថាថៃឈ្លានពានកម្ពុជាប្រើស្អីយន្តហោះបដិញប្រភេទទម្លាក់គ្រាប់ F16 របស់អាមេរិកខុសគោលការណ៍នៃទិញលក់អីកិច្ចព្រមព្រៀងហ្នឹងក៏អត់និយាយមួយម៉ាត់ដែររឿងអាមេរិកអត់និយាយមួយម៉ាត់ពីរឿងថៃបំពេញប្រើយន្តហោះខុសគោលការណ៍ហ្នឹងមកជុំឯងងុំរឿងខ្មែរឯងជាជនរងគ្រោះអត់ដែលទៅប្រាប់លោក Marco Rubio ឬក៏លោក Donald Trump ឬរដ្ឋាភិបាលអាមេរិកថាអ្នកឯងគួរតែពិនិត្យមើលកិច្ចព្រមព្រៀងនឹងឡើងវិញព្រោះខ្លាចតំណែងតំណងខ្មែរនិងអាមេរិកនឹងវាល្អកករឿងពិតស្លែងរែងស្លែងអញ្ចឹងយើងអត់ហ៊ានថ្លែងយើងទៅនិយាយឯណានៃឯនោះនិយាយទៅថាគេឈ្លានពានតែដល់ពេលជួបមួយអាមេរិកជួបមួយលោក Marco Rubio អត់មានលោកប្រាក់សិខុនណាដែលនិយាយប្រាប់លោក Marco Rubio ណាលោកជួយមើលណាអារឿងប្រើយន្តហោះ F16 អាមេរិកទម្លាក់ចូលក្នុងដែនអធិបតេយ្យខ្មែរដល់ទៅ90គីឡូដីនេះលោកគិតយ៉ាងម៉េចអាហ្នឹងបើលោកចង់ឲ្យកិច្ចព្រមព្រៀងបាត់ជប់បាញ់ហ្នឹងតែលោកមានមើលទេថៃបំពេញយើងគ្រប់បែបយ៉ាងហើយប្រើយន្តហោះរបស់អាមេរិកផងហើយលោកជារដ្ឋមន្ត្រីក្រសួងការបរទេសមាននិយាយអីមួយម៉ាត់ទេរឿងហ្នឹងគេអត់មាត់ពួកគេមាត់ទៅអីលោក Marco Rubio បើយើងខ្មែរដែលជាជនរងគ្រោះហ្នឹងយើងអត់ទាំងប្រាប់គេផងហ្នឹងយើងអត់ហ៊ាននឹងប្រាប់គេទៅទៀតដោយសារតែនយោបាយការទូតរបស់យើងហ្នឹងស្អំចិត្តអាមេរិកទៅខ្លាចគេខឹងហើយដល់ពេលអញ្ចឹងអាមេរិកនៅតែឲ្យ F off lab lob នៅហ្នឹងនៅតែអត់មានថ្កោលទោសថៃអញ្ចឹងដោយសារអីយើងជាជនរងគ្រោះយើងអត់ប្រាប់គេផងហ្នឹងយើងអត់ប្រាប់ថាគេវាយបាក់ថ្មិញផងយើងនៅខ្ទប់មាត់ជាប់អត់អីផងខ្ញុំអត់អីផង
តែយើងរក្សាស្មារតីនៃបាត់ឈប់បាញ់ទៅតែមិញថ្មិញជ្រុះអស់ហើយហ្នឹងអត់ហ៊ានប្រាប់ថាគេដាល់បាក់ថ្មិញខុសគោលការណ៍អីផងហើយចឹងមិនថាយើងវាពិបាកដែរបងប្អូនយើងមិនដឹងថាហេតុអីបានជាយើងចូលដល់ចំណុចមួយដែលខ្មែរខ្សោយដល់ថ្នាក់នេះអ្នកណាថាខ្មែរខ្លាំងហ្នឹងគឺជាអ្នកបោកសុទ្ធសាធតែម្ដងហើយត្រូវសរសើរចេះបង្អាប់ឲ្យខ្មែររស់ទៅនេះគឺបង្អាប់ឲ្យខ្មែររស់អត់មាននិយាយនឹងបានន័យថាអូជាតិយើងអន់ជាតិអីអត់ទេនិយាយថាយើងចាញ់ថៃហើយនឹងខ្មែរអត់មានខ្មែរអន់ទេគឺខ្មែរចាញ់ថៃតែយើងមានដងដាវចាក់ថៃទៅវិញយើងអត់ចាក់ទៅទៀតអាហ្នឹងយើងចាញ់គ្រប់សមរភូមិដូចលោកបណ្ឌិតញ៉លរដ្ឋានិយាយមែនហើយដល់ពេលនិយាយចោះនិយាយឡើងឥឡូវគេហៅទៅផឹកតែបាត់បណ្ឌិតញ៉លរដ្ឋាចូលគណៈបព្វជិជនមួយបាត់វិញទៀតព្រោះលោកមិនណែតហៅទៅសោកស្ដាយដែរហ៊ាននិយាយត្រូវតែមិនបន្តិចគាត់តែឃើញឡើងមកស្ងាត់បាត់ឈឹងគេបង្ក្រាបបានតន់ចិត្តទៀតបាទឥឡូវខ្ញុំក៏ខកចិត្តដែរខ្ញុំខកចិត្តនឹងទីមួយខ្ញុំខកចិត្តក្នុងរឿងដែលអាមេរិកអត់ព្រមថ្កោលទោសថៃរឿងប្រើយន្តហោះ F16 ខកចិត្តអាមេរិកមកជុំឯងងុំនឹងខកចិត្តរឿងខ្មែរហ្នឹងហ្មងដែលជាជនរងគ្រោះអត់ព្រមតែប្តឹងគេហើយបើយើងអត់ទៅប្តឹងគេមន្ត្រីការទូតគេមានតំណែងតំណងល្អល្អអឿនជាមួយថៃយ៉ាងនេះគេមានតែខ្វល់អីរឿងយើងគេថាយើងជាជនរងគ្រោះយើងមិននិយាយហងឲ្យគេចេះដឹងលឺអីបើគេដឹងថាហ្នឹងខុសហើយបើគេយកមកនិយាយគឺបានន័យថាទៅឲ្យខូចតំណែងតំណងការទូតអាមេរិកថៃតែខ្មែរខ្លួនឯងអត់ហ៊ាននិយាយប្រាប់គេអត់ដែលសរសេរលិខិតប្រាប់ទៅលោកដូណាល់ត្រាំថាណែប្រើយន្តហោះហ្នឹងខុសឲ្យលោកជួយមើលផងណែលោកម៉ាកូរីប៊ីអូឲ្យលោកប្រាក់សុខុនជួបឯងមិនដែរជួយនិយាយមកអត់និយាយចឹងហ្មងអត់និយាយទៅគឺស្អំចិត្តខ្លាចថៃខឹងខ្លាចអាមេរិកខឹងខ្លួនឯងបាត់ដីអស់76កន្លែងបើខ្មែរគ្នាឯងអត់ចេះខ្លាចខឹងទេត្រូវចាប់ហ្មងគឺ24ម៉ោងតាមដល់ផ្ទះទៅគម្រាមកំហែងដល់ម៉ែឪឪពុកម្ដាយបងប្អូនកូនចៅគេហ្នឹងគឺថាទៅណាក៏ចាប់ដែររោងកដោណាក៏យើងចាប់ដែរយកដែរខ្លាចចិត្តទីខ្មែរគ្នាឯងប៉ុន្តែបើបរទេសគឺយើងតថូនហើយយើងអួតថាយើងនឹងអស់ចាបាទឥឡូវយើងបន្តទៅទៀតបងប្អូនខ្ញុំនិយាយនេះគឺឈឺចិត្តពេកឈឺចិត្តរឿងថាហើយឥឡូវថៃនៅពេលដែលគេកំពុងតែឈ្លានពានយើងកំពុងតែខ្សោយរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថៃគឺដើរតួជាថ្លុកកំ pl ែងតែចំណេញថៃលោកអនុទិនច័ន្ទវរៈគុលឥឡូវហ្នឹងយកតន្ត្រីធ្វើជានយោបាយការទូតលួងចិត្តសហគមន៍អន្តរជាតិឲ្យដឹងថានាយករដ្ឋមន្ត្រីថៃរូបនេះគឺស្រឡាញ់តន្ត្រីស្រឡាញ់សុខសន្តិភាពស្រឡាញ់ស្អីអញ្ចឹងមនុស្សតែស្រឡាញ់សិល្បៈអត់ចូលចិត្តច្បាំងគ្នាទេមិនអញ្ចឹងអាវាយយកដីខ្មែរ76កន្លែងធីបទុកម្ដុំសិនគេទៅប្រាប់ពិភពលោកថានាយករដ្ឋមន្ត្រីថៃនេះគឺជាមនុស្សស្រឡាញ់ដូរតន្ត្រីស្រឡាញ់ចម្រៀងស្រឡាញ់សិល្បៈណាដូច្នេះអត់មានអីដែលថាថៃគឺជាអ្នកឈ្លានពានកម្ពុជាទេគឺមានតែកម្ពុជានឹងឯងឈ្លានពានថៃឬក៏ធ្វើឲ្យថៃឈ្លានពានតតែបានដោយសារតែចរិតអ្នកដឹកនាំខ្មែរងើបមួយវាយមួយឃើញគេលេងលបែងរបស់ថៃនេះគឺធ្វើឲ្យកម្ពុជាយើងដើរក្រោយគេ10ជំហានហើយយើងសួរថាថៃខូចនឹងអន្តរជាតិគេស្ដាប់ថៃមែនគេមិនស្ដាប់ថៃក៏ពិតមែនហើយក៏ប៉ុន្តែយូរទៅវាស្នេហ៍វាមិនឈ្នះស្និទ្ធទេខ្មែរយើងច្រើនតែប្រើពាក្យថាស្នេហ៍វាមិនឈ្នះស្និទ្ធណាបងប្អូនស្នេហ៍មិនឈ្នះស្និទ្ធហ្នឹងគឺសំដៅទៅលើអាស្នេហាអូនបងពីចម្ងាយហ្នឹងវាអត់ឈ្នះអាអ្នកដែលស្និទ្ធចាប់ដៃចាប់ជើងនៅក្បែរហ្នឹងយូរគេយកបាត់ហើយយើងហ្នឹងនៅផ្អែមបន្លែនៅលួចស្នេហ៍លួចទុកហ្នឹងទៅបាទគេនោះគេនៅក្បែរណែបកាយចុងក្រោយគេចិត្តគេអីគេបានអាស្និទ្ធហ្នឹងគេបានខ្លួនបានកាយបានចិត្តបានប្រាណអីអស់ទៅអាឯងហ្នឹងនៅតែឡែបខាយលួចស្នេហ៍លួចទុកហ្នឹងទៅអាហ្នឹងគឺនិយាយខ្មែរគេនិយាយថាស្នេហ៍វាមិនឈ្នះស្និទ្ធហ្នឹងចឹងថៃគេប្រើយុទ្ធសាស្ត្រហ្នឹងគឺគេប្រើយុទ្ធសាស្ត្រការទូតគេគឺលួងចិត្តសហគមន៍អន្តរជាតិឲ្យដឹងថាមេដឹកនាំគេគឺទុនភ្លុនសភាពរៀបសារស្រឡាញ់ដូរតន្ត្រីយើងមើលលោកអនុទិនច័ន្ទវរៈគុលមើលច្រៀងរាល់ថ្ងៃផ្លុំត្រំប៉ែតផ្លុំស្អីគេនឹងលេងឧបករណ៍តន្ត្រីរាល់ពេលទៅវៀតណាមទៅលេងភ្លេងនៅវៀតណាមនៅពេលកិច្ចប្រជុំពិភពលោកឃើញថាលោកអនុទិនច័ន្ទវរៈគុលលេងភ្លេងនៅថៃចុះវេទិកាសាធារណៈច្រៀងរាំតន្ត្រីអាហ្នឹងរឿងមធ្យមឯនៅថៃប៉ុន្តែទៅវៀតណាមប្រជុំធំមានចាំឯងបងប្អូនលោកហ៊ុនម៉ាណែតក៏ទៅចូលរួមដែរនៅក្នុងកិច្ចប្រជុំធំនៃថ្នាក់ដឹកនាំធំចូលទៅវៀតណាមប្រហែលជាមួយខែមុនហ្នឹងគាត់ទៅច្រៀងមួយបទអង្កលម៉ាបន្តិចនៅក្នុងកិច្ចជួបស្អីលៀងសាយភោជទទួលទានអាហារជុំគ្នាលេងតន្ត្រីមិនមែនថាច្រៀងឯងលេងភ្លេងលេងអីចឹងទៅហ៎ឥឡូវតែថ្មីនេះទៅចិនច្រៀងបទមួយបទទៀតទៅចិនច្រៀងបទស្អីដូចធានមីអញ្ចឹងមិនមែនមួយបទទេដូចជាមួយវគ្គអីចឹងទៅច្រៀងជាភាសាចិនទៀតមិនបាច់ឆ្ងល់ទេព្រោះលោក Taxi នេះជាកូនសំទោសលោកអនុទិនច័ន្ទវរៈគុលជាកូនកាត់ចិនទេដូច្នេះគាត់ចេះភាសាចិនហ្នឹងវាមានអីប្លែកទេប៉ុន្តែជានាយករដ្ឋមន្ត្រីថៃឃើញគាត់ទៅច្រៀងសប្បាយធម្មតាហើយដល់ពេលទៅជួបលោកអាន់វ៉ាអ៊ីប្រាហ៊ីមផ្លុំត្រំប៉ែតផ្លុំអីចឹងច្រៀងរាំសប្បាយអីចឹងទៀតទៅបកបរិយាកាសហ្នឹងឲ្យអ្នកទាំងអស់គ្នានៅលើពិភពលោកហ្នឹងមកយល់ថានាយករដ្ឋមន្ត្រីថៃគឺជាអ្នកស្រឡាញ់សិល្បៈស្រឡាញ់សន្តិភាពសោះអញ្ចឹងការដែលគេមិនថ្កោលទោសថៃហ្នឹងត្រូវហើយផ្ទុយទៅវិញបើមើលខាងនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនវិញលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីប៉ុន្តែអ្នកណាក៏ដឹងដែរថាកម្ពុជាសពថ្ងៃក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនទេព្រោះគាត់បានធ្វើឲ្យពិភពលោកដឹងថាប្រទេសកម្ពុជានេះគ្រប់គ្រងដោយគ្រួសារតកូលហ៊ុនទេអញ្ចឹងលោកហ៊ុនសែននៅតែជាអ្នកកាច់ចង្កូតទេលោកហ៊ុនម៉ាណែតក៏ជាតាអាយ៉ងគាត់តែលោកហ៊ុនសែនញ៉ឹងចោះញ៉ឹងឡើងហ្នឹងទេដូច្នេះយើងមើលឃើញអញ្ចឹងច្បាស់ហើយមើលចរិតរបស់ថ្នាក់ដឹកនាំរបស់យើងវិញតើពិភពលោកគេយល់ថាយើងជាអ្នកសុភាពរៀបសារទេ
គេស្រុកខ្មែរលោកហ៊ុនសែនហ្នឹងទិញទឹកចិត្តប្រជាពលរដ្ឋបានថាជាអ្នកស្រឡាញ់សិល្បៈចម្រៀងដូរតន្ត្រីហ្នឹងតែតាមរយៈឲ្យស្ដាប់បទចម្រៀងដែលគាត់និពន្ធនិងចាក់ផ្សាយតាម Facebook របស់គាត់មួយថ្ងៃ10 ដង 10 បទហ្នឹងទេគឺគាត់ឃើញទៅលងលួចតាមបទចម្រៀងហ្នឹងនិពន្ធបានស្អីកំណាព្យកាបគ្រូហ្នឹងគាត់ក៏ឃើញថាស្រឡាញ់សិល្បៈដែរក៏ប៉ុន្តែលើឆាកអន្តរជាតិអត់ទេគេឃើញតែគាត់ងើបមួយវាយមួយបំផ្លាញសិទ្ធិមនុស្សរំលាយគណៈបកសង្គ្រោះជាតិចាប់សកម្មជនដាក់គុកគ្រប់សកម្មជនដែលហ៊ានរិះគន់រដ្ឋាភិបាលអញ្ចឹងមេដឹកនាំពីរហ្នឹងនៅលើពិភពលោកគឺគេមើលឃើញមកផ្ទុយគ្នាថៃឈ្លានពានកម្ពុជាតែដល់មើលឃើញចរិតមេដឹកនាំខ្មែរយើង40ឆ្នាំមកលោកហ៊ុនសែនអត់មានការប្រែពណ៌អីទេគាត់ទៅនៅតែជាបរិះដឹកនាំដោយផ្ដាច់ការគេនៅតែគិតថារំលោភសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យធ្វើបាបទុកបុកម្នេញសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលគណៈបកប្រឆាំងអីចឹងដដែលដល់អញ្ចឹងឃើញលោកអនុទិនច័ន្ទវរៈគុលឈ្នះគោលនយោបាយការបរទេសផ្លូវទូតជាមួយនឹងរដ្ឋដទៃទៀតដោយយកលំនាំនៃសិល្បៈដូរតន្ត្រីជាត្រីមុខបន្លប់សភាពការពិតសួរថាតើគេជឿយើងឬមិនជឿបងប្អូនតែយូរទៅគេមើលឃើញហើយគេមិនថ្កោលទោសថៃហើយសំនឹងថ្នាក់ដឹកនាំកម្ពុជាអត់ផ្លាស់ប្ដូរចរិតងើបមួយវាយមួយទៀតដូច្នេះចឹងចិញ្ចីហ្នឹងគឺវាបាសទៅខាងថៃរហូតថៃយកប្រៀបលើយើងចឹងរហូតហើយយើងអត់កែអានេះរឿងយ៉ាប់រឿងយើងអត់កែបើយើងកែមិនសូវអីទេយើងកែបងប្អូនប្រព្រឹត្តអំពើនេះ30-40ឆ្នាំដូរផ្លាស់នោះវាមិនងាយទេដូចរបបវាលពិឃាតខ្មែរក្រហម50ឆ្នាំជាងឯពិភពលោកយើងនៅតែស្គាល់ថាខ្មែរក្រហមវាលពិឃាតហ្នឹងគឺថាវានៅដក់នៅក្នុងផ្នត់គំនិតរបស់ពិភពលោកចឹងបានថាអារឿងអាក្រក់ហ្នឹងគឺវាឆក់លឿនណាស់កុំឲ្យធ្វើអាក្រក់ធ្វើឲ្យល្អឲ្យបានច្រើនបំផុតអាក្រក់ហ្នឹងឈប់ធ្វើហ្មងបានយើងអាចដូរបានបើថាអត់ទេគឺឈ្មោះយើងគឺនៅតែអាក្រក់លើឆាកអន្តរជាតិនាយករដ្ឋមន្ត្រីថៃនេះគាត់យកគំរូតាមនាយករដ្ឋមន្ត្រីជប៉ុនដែរឃើញអ្នកស្រីសាណាអេដែលគាត់ទៅណាទៅកូរ៉េខាងត្បូងអីម្ដងនេះទៅរួមគ្នាជាមួយមេដឹកនាំកូរ៉េខាងត្បូងវាយស្គរអញឡើងផ្អើលភូមិគាត់ចេះវាយស្គរទៀតដូច្នេះវាតាមពិតថ្នាក់ដឹកនាំពិភពលោកគួរតែស្រឡាញ់តន្ត្រីចឹងឲ្យបានច្រើនដើម្បីកុំឲ្យមានសង្គ្រាមចម្បាំងរាំងជលនឹងគ្នាប៉ុន្តែនេះជានយោបាយការទូតឆ្លាតវៃបែបបន្លំរបស់ថៃនៅពេលដែលកម្ពុជាលេងមែនតែនហ្មងគឺថាងើបមួយវាយមួយលេងមែនតែនបាទឥឡូវខ្ញុំស្លេះរឿងប៉ុណ្ណឹងសិនចុះខ្ញុំចូលដល់ព័ត៌មានបន្ថែមទៀតតាក់ទងនឹងរឿងតើមន្ត្រីសិទ្ធិមនុស្សរដ្ឋាភិបាលកម្ពុជាសំទោសលោកហ៊ុនសែនប្រាប់មន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាកម្ពុជាបើកទូលាយសិទ្ធិបញ្ចេញមតិក្នុងពេលដែលអ្នកទោសមនសិការកើនឡើងដល់ជិត130នាក់ហើយខ្ញុំសូមកោតសរសើរលោកហ៊ុនសែនដោយស្មោះដែលលោកមិនចេះអៀនមាត់គឺហើយខ្ញុំសរសើរគាត់ដោយស្មោះមួយទៀតគឺរឿងដែលថាឲ្យតែមានមន្ត្រីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិចូលទៅស្រុកខ្មែរគឺគាត់ឲ្យជួបរាល់ដងតាំងពីលោកសូរិយាស៊ូបេឌីអ្នកស្រីរ៉ូណាស្មីតលោកវិទិតមន្តភ័ណ្ឌឥឡូវចូលដល់លោក Thomas Andrews ជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទៅស្រុកខ្មែរគាត់ឲ្យចូលមកស្ដាប់គាត់និយាយពីរឿងបញ្ហាសិទ្ធិមនុស្សហើយលោក Thomas Andrew ក៏បានជួបលោកហ៊ុនសែនហើយក៏លោកហ៊ុនសែនក៏រៀបរាប់ប្រាប់លោក Andrew អំពីសេរីភាពសារព័ត៌មានសំទោសថាកម្ពុជាមានសិទ្ធិសេរីភាពពេញលេញបងប្អូនទាំងអស់គ្នាពេលដែលឮលោកហ៊ុនសែននិយាយបែបនេះបងប្អូនប្រហែលជាអង្គុយពេបមាត់គ្រប់គ្នាហើយក៏មិនដឹងឬក៏គាត់និយាយត្រូវឬក៏យ៉ាងម៉េចឬក៏យើងគិតថាប្រហែលជាលោក Thomas Andrews នឹងជឿលោកហ៊ុនសែនហើយព្រោះអីនៅស្រុកខ្មែរអ្នកដឹកនាំកម្ពុជាណាគេទៅប្រាប់អ្នកដឹកនាំស្រុកក្រៅថាយើងមានការរំលោភសិទ្ធិមនុស្សវាមិនដែលពាក្យខ្មែរយើងដែលនិយាយជាភាសាអ្នកស្រុកគេថាចោលគេមិនដែលនិយាយថាចោលទេតែយើងវាយងាប់តជាលក់សំណស្អីទៀតក៏នៅតែថាគេមិនលួចដែរលោកហ៊ុនសែនមានសិទ្ធិស្របច្បាប់នៅក្នុងការការពារជំហររដ្ឋាភិបាលកម្ពុជានិងរដ្ឋសភាកម្ពុជាព្រឹទ្ធសភាកម្ពុជាព្រោះអីបើមិនការពារតើទៅការពារស្អីឥឡូវបើជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់បែបនេះឥឡូវតើលោកហ៊ុនសែនគាត់និយាយអីគាត់ថាម៉េចតាមពិតនេះគឺជាខ្លឹមសារដែលអ្នកនាំពាក្យរបស់លោកហ៊ុនសែនឡើងមកនិយាយទៅគឺលោកជាធិរិតគាត់និយាយប្រាប់ថាលោកហ៊ុនសែនជម្រាបទៅលោក Thomas Andrews ដែលជាមន្ត្រីអង្គការអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោក Thomas Andrews កំពុងបំពេញទស្សនកិច្ចពីថ្ងៃទី21ខែមិថុនាទន្ទុះខែកក្កដានេះរហូតដល់ថ្ងៃទី31ចុងខែអញ្ចឹងប្រហែលជា11 12ថ្ងៃឯណោះហើយគាត់ជួបច្រើនណាគាត់មិនជួបតែលោកហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងទេគាត់ជួបមន្ត្រីអង្គការសង្គមស៊ីវិលជួបលោករងឈុនជួបលោកមេឃសវណ្ណារាជួបមន្ត្រីអីផ្សេងទៀតជួបសហជីពកម្មករទៀតគាត់ចុះទៅមើលជនភៀសសឹកនៅតាមកន្លែងតំបន់ជនភៀសសឹកហ្នឹងដែរដើម្បីឲ្យដឹងសុខទុក្ខរបស់ជនភៀសសឹកនៃសង្គ្រាមរវាងថៃនិងខ្មែរហ្នឹងដែរក៏ប៉ុន្តែលោកថានៅប្រទេសកម្ពុជាលោកហ៊ុនសែនបានប្រាប់ទៅមន្ត្រីសិទ្ធិមនុស្សនេះថាកម្ពុជាមានសិទ្ធិសេរីភាពពេញលេញបាទគាត់ថាអ្វីដែលលោកហ៊ុនសែនបញ្ជាក់ថាសិទ្ធិសេរីភាពនៅកម្ពុជាត្រូវអនុវត្តក្រោមក្របខ័ណ្ឌច្បាប់គាត់ប្រើពាក្យថាការរិះគន់គឺកម្ពុជាអាចធ្វើបានក្នុងន័យស្ថាបនាប៉ុន្តែឲ្យធ្វើនៅក្នុងក្របខ័ណ្ឌច្បាប់ភាសានេះគឺជាភាសាការទូតដែលលោកនិយាយអត់ខុសទេលោកហ៊ុនសែននិយាយអត់ខុសនៅត្រង់ថាបើយើងស្ដាប់ទៅថាគាត់ថាសិទ្ធិមនុស្សមានពេញលេញនៅប្រទេសកម្ពុជាតាឲ្យតែយើងនិយាយស្អីក៏ដោយកុំឲ្យតែខុសច្បាប់ព្រោះច្បាប់បានចងកាតព្វកិច្ចដែរថាបើសិទ្ធិមនុស្សគឺអ្នកឯងមិនមែនធ្វើរំលោភសិទ្ធិអ្នកដទៃឬក៏បាត់ណាបាត់ដីអញ្ចឹងនៅក្នុងនេះលោកហ៊ុនសែនគាត់ឆ្លាតគាត់និយាយថា
សិទ្ធិមនុស្សមានពេញលេញការរិះគន់ក្នុងន័យស្ថាបនាធ្វើទៅបានតែនៅក្នុងក្របខ័ណ្ឌថាកុំឲ្យខុសច្បាប់អាពាក្យថាកុំឲ្យខុសច្បាប់នេះដែលបញ្ជាក់បានថាកម្ពុជាគ្មានសិទ្ធិមនុស្សទេហេតុអីបានជាខ្ញុំនិយាយដូច្នេះព្រោះច្បាប់នៅប្រទេសកម្ពុជាគឺជាច្បាប់លើបបោមាត់មិនមែនជានីតិរដ្ឋទេជានីតិមាត់ព្រោះបើលោកហ៊ុនសែនយកការផុសតាងហ្នឹងទៅការពារក្តីក្នុងតុលាការឬក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិឬក៏នៅក្នុងកន្លែងណាដែលគេតតាំងជជែកយោបល់គ្នាពីរឿងរំលោភសិទ្ធិមនុស្សនៅកម្ពុជាគឺលោកហ៊ុនសែនចាញ់ក្តីគេគ្រប់វេទិកាទាំងអស់ហើយចំប្រាប់ថាហេតុអីបានគាត់ចាញ់ក្តីព្រោះពាក្យថាសិទ្ធិមនុស្សគឺបានន័យថាប្រជាពលរដ្ឋមិនរងការធ្វើទុកបុកម្នេញអ្វីទាំងអស់ជាពិសេសពីអាជ្ញាធររដ្ឋព្រោះអាជ្ញាធររដ្ឋមិនអាចធ្វើទុកបុកម្នេញប្រជាពលរដ្ឋទេព្រោះអាជ្ញាធររដ្ឋគឺជាអ្នកបម្រើរបស់រាស្ត្រកម្រប្តឹងផ្ដាល់រាស្ត្រណាស់ព្រោះអីតែរាស្ត្រមានបញ្ហាគឺយើងយកបញ្ហាគាត់យកមកដោះស្រាយតែរាស្ត្ររិះគន់គឺបានន័យថាយើងជាអ្នកស៊ីប្រាក់ខែរាស្ត្រអញ្ចឹងថៅកែយើងមករិះគន់យើងទៅប្តឹងដើម្បីបញ្ឈប់ថៅកែបានទេបើយើងគិតឲ្យ logic ថៅកែយើងដែលជាអ្នកជួលយើងមកឲ្យធ្វើការហើយរិះគន់យើងពីការធ្វើការមិនត្រឹមត្រូវដើម្បីឲ្យយើងកែលម្អយើងមិនកែលម្អយើងមិនកែតម្រង់ផ្ទុយទៅវិញគឺយើងប្តឹងបណ្ដេញថៅកែចាប់ថៅកែដាក់គុកចុះបើចាប់ថៅកែដាក់គុកអស់អ្នកណាមានលុយជួលយើងឲ្យធ្វើការទៀតមើលយើងនិយាយពីរឿង logic មើលបងប្អូននិយាយពីរឿងច្បាប់នៅស្រុកខ្មែរបើគេចាប់ថៅកែដាក់គុកអស់អ្នកណាជួលយើងឲ្យមកធ្វើការយើងមែនតើបើជាកូនកលីរបស់គេគឺមែនតើជាបញ្ញាក្អែកតាហើយឥឡូវនេះយើងយករណាទៅអាដើមថ្នោតដើម្បីឲ្យអាជ្រៃដែលជាបញ្ញាក្អែកហ្នឹងឬក៏ដើមបញ្ញាក្អែកហ្នឹងអាចរស់បានមែនបងប្អូនអ្នកដែលរាជការស្រុកខ្មែរមេដឹកនាំស្រុកខ្មែរគាត់ភ្លេចគិតណាគាត់ភ្លេចគិតថាគាត់គឺជាខ្ញុំបម្រើរាជគាត់ភ្លេចគិតគាត់គិតថាគាត់ជាថៅកែរាជអានេះហើយដែលជាប្រទេសផ្ដាច់ការបើប្រជាប្រទេសធិបតេយ្យអ្នកដែលជានេះហ្នឹងកម្រប្តឹងរាជណាគេអត់ដែលប្តឹងរាជទេព្រោះរាជគឺជាថៅកែរបស់ខ្លួនដែលផ្ដល់លុយផ្ដល់ប្រាក់ខែចិញ្ចឹមក្រុមអស់លោករាល់ថ្ងៃហ្នឹងលុយញើសឈាមរបស់រាជទាំង8 10លានតាលោកទាំងអស់គ្នាជាមន្ត្រីរាជការសាធារណៈបម្រើរាជលោកបានការងារធ្វើសប្ងៃជានាយករដ្ឋមន្ត្រីជារដ្ឋលេខាធិការជាក្រុមប្រឹក្សាជាអនុរដ្ឋលេខាធិការជាគ្រូបង្រៀនជាមន្ត្រីរាជការជាប៉ូលីសជាទាហានជាអីជាកងសន្តិសុខជាអីទាំងអស់ហ្នឹងអស់លោកបានលុយពីប្រជាពលរដ្ឋដែលជាញើសឈាមដើម្បីឲ្យលោកធ្វើការទេលោកជាបាវបម្រើជាខ្ញុំបម្រើរបស់រាជតាដូច្នេះលោកអត់អាចមកប្តឹងរាជទេទោះជារាជនិយាយថាលោកឯងផ្ដេសផ្ដាស់ណាស់មិនធ្វើការត្រឹមត្រូវទេណាលុបបឹងលុបបួរណាពុកលួយបាក់ពួកនិយមបំផ្លាញលុយដែលគាត់ខំទោះជាគាត់និយាយដូច្នេះក៏ដោយក៏មិនអាចចាប់គាត់ដាក់គុកឬប្តឹងគាត់ដាក់គុកដែរព្រោះគាត់និយាយអំពីការបាត់បង់ប្រយោជន៍របស់គាត់តើគាត់ដែលជាអ្នកជួលយើងហ្នឹងហើយយើងធ្វើប្រេះប្រាស់យើងអត់ហ៊ានប្តឹងយើងយកទៅឬអត់ហ៊ាននិយាយបានដែរឥឡូវឧទាហរណ៍ហាងលក់មាសជួលសន្តិសុខមកឲ្យយាមហាងមាសគាត់ហើយសន្តិសុខមកដេករហូតមកយាមដើម្បីកុំឲ្យចោលចូលគាស់មាសគាស់ទូឬក៏មានអីមកប្លន់ពេលយប់ហ្នឹងមកគាស់មាសគាត់យប់ឡើងចោលជីណែសកងសន្តិសុខហ្នឹងមកជីកង់មកដល់កន្លែងមាត់ទ្វារហ្នឹងឃើញស្ងាត់យប់ឡើងវេនយប់ដេកលក់បាត់ស្អែកឡើងអ្នកណាលួចកង់គាត់ទៀតហើយដល់តែពេលសន្តិសុខកុំថាឡើយការពារដល់អាកន្លែងហាងមាសអាកង់ខ្លួនឯងហ្នឹងក៏ចោលលួចបាត់ទៀតការពារអត់បានផងហើយទៅម្ចាស់ហាងមាសដឹងរឿងនេះទៅប្រាប់គាត់ថាទី1ណែឯងធ្វើប្រហែសយើងការពារកង់ខ្លួនឯងការពារអត់បានផងឥឡូវបាត់ដល់តើឲ្យគេទុកចិត្តរឿងហាងមាសចឹងគេត្រូវការរិះគន់ឲ្យយើងលើកក្រោយកុំដេកគេអត់យកទោសយើងផងគេអត់ផ្ដន់ទាទោសយើងផងគ្រាន់ណែនាំថាលើកក្រោយកុំដេកប៉ុណ្ណឹងបាយជាយើងតែមករករឿងឲ្យម្ចាស់ហាងមាសសងកង់យើងហើយចាប់ម្ចាស់ហាងមាសហ្នឹងដាក់គុកដាក់ច្បាប់ប្តឹងសងជំងឺចិត្តពីបទបរិហាគេកងសន្តិសុខដែលមកដេកបាត់កង់ហើយមករិះគន់អីធ្វើឲ្យខូចឈ្មោះរបស់សន្តិសុខនៅលើឆាកអន្តរជាតិអញ្ចឹងឧទាហរណ៍នេះរដ្ឋាភិបាលខ្មែរកំពុងធ្វើអញ្ចឹងដូចសន្តិសុខដែលកំពុងមកយាមឲ្យបាត់កង់ខ្លួនឯងដល់ពេលម្ចាស់ហាងគេមករករឿងគ្រាន់តែណែនាំគេមិនតាំងបណ្ដេញយើងផងតាមពិតគេបណ្ដេញយើងបាត់ទៅហើយគេអត់បណ្ដេញយើងផងពួកគេជួលយើងមកឲ្យការពារគេគ្រាន់តែសុំប្រាប់ថាលើកក្រោយកុំដេកទៀតបើតែដេកទៀតគឺអត់មានការពារអីបានទេគេមិនទុកចិត្តមករករឿងប្តឹងគេពីបទបរិហាគេរដ្ឋាភិបាលខ្មែរសប្តាហ៍ធ្វើអញ្ចឹងជាកូលីជាអ្នកបម្រើរបស់រាជសោះដល់ពេលរាជនិយាយប្តឹងវាអត់មានត្រូវប្តឹងអីម្ចាស់ហាងទេម្ចាស់ហាងគេនិយាយអីណែនាំអីយកទៅស្ដាប់ទៅព្រោះយើងយកលុយប្រាក់ខែបម្រើគេហើយយើងខុសតែយើងអត់ខុសហើយយើងកែច្បាប់សារថ្មីអាសន្តិសុខដែលយាមនេះហ្នឹងនាំគ្នាប្តឹងថៅកែហាងហ្នឹងហើយឲ្យចាប់ដាក់ទោសអីឲ្យរៀងលើកក្រោយក៏មករៀងអត់អត់កម្របមករិះគន់រឿងសន្តិសុខដេកបាត់កង់បាត់អីហ្នឹងគេកែច្បាប់សន្តិសុខហ្នឹងថាសន្តិសុខចាប់ពីពេលនេះទៅមកយាមកន្លែងហ្នឹងគឺអាចដេកបាន5ម៉ោងគួយយាម5ម៉ោងអញ្ចឹងទៅដូរទៅច្បាប់ផ្ដេសផ្ដាស់អញ្ចឹងភ្លាមហើយឲ្យបខំឲ្យម្ចាស់ហាងហ្នឹងទទួលយកបើអត់ទទួលយកប្តឹងចាប់ដាក់គុកទៀតហើយអញ្ចឹងគ្នាធ្វើមិនឥឡូវគ្នាធ្វើមិនយើងយកកំភ្លើងយកអីមកជុងហៅមកឲ្យការពារសុវត្ថិភាពហាងយូរមកខ្លាយទៅជាជនគម្រាមកំហែងវិញសប្តាហ៍អាជ្ញាធររដ្ឋហ្នឹងកំពុងតែធ្វើឲ្យប្រជាពលរដ្ឋដែលជួលលុយគាត់ហ្នឹងតែជាខ្លាចអាជ្ញាធររដ្ឋហ្នឹងយើងជួលលុយគេឲ្យបម្រើយើងឥឡូវយើងភ័យគេរករឿងយើងវិញយើងអត់ធ្វើអញ្ចឹងទេប្រទេសប្រជាធិបតេយ្យគឺប្រជារាស្ត្រជាធំមន្ត្រីរាជការគឺជាបាវបម្រើអត់ដែលប្តឹងប្រជាជនឯងទេគេអត់ដែលចាប់ប្រជាពលរដ្ឋឯងដាក់គុកដោយសារតែ
ឲ្យរត់ដូរបញ្ហាអាសកម្មនៃអង្គើរបស់រដ្ឋទេទោះជាទូនាទីរបស់អស់លោកតើលោកបើលោកជាបុគ្គលឯកជនឧទាហរណ៍គេនិយាយរិះគន់បរិហាគេជាបុគ្គលឯកជនពាក់ព័ន្ធនឹងរឿងទៅសហាយស្មន់អ្នកនេះអ្នកនោះហើយអស់លោកជាឯកជនហ្នឹងអត់ដែលសហាយស្មន់អីសោះគេនិយាយបរិហាប្តឹងទៅតែជាឯកជនមិនមែនក្នុងនាមជាមន្ត្រីរាជការរដ្ឋទេតែផ្ទុយទៅវិញបើរិះគន់បើរិះណែនាំបើរិះស្ដីជេរស្ដីថាដោយសារតែយើងធ្វើមិនកើតឬក៏រិះមិនបានដឹងព័ត៌មានគ្រប់គ្រាន់អ្វីដែលរដ្ឋត្រូវធ្វើមន្ត្រីរាជការត្រូវធ្វើនាយករដ្ឋមន្ត្រីត្រូវធ្វើគឺកុំធ្វើឲ្យខុសដោយអ្វីដែលប្រជាពលរដ្ឋចោទប្រកាន់ហើយកែ